khung và bóng của ông này mình chậm nạp bằng rong xong mình chơi đạp đi chứ mình chụp lên ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងភូមិនេះខ្ញុំសូមបោកំបុំស្អាតស្អាតម្លេះបាទក៏សូមអធិស្ឋានដល់បងប្អូនទាំងអស់គ្នានៅក្នុងភូមិតាពយើងនឹងបើសិនជារួមជន់ជើងគ្នាឬក៏ប៉ះពីគ្នាអីតិចតួចយើងកុំប្រកាន់ពុះសិតតអ្នកស្រុកភូមិជាមួយគ្នាទេហើយយើងរួមសប្បាយរបស់គ្នាប៉ះ
ចំណងជើងថារំញីកែងជើងបាទសូមរីករាយដល់